សួស្តីអ្នកទាំងអស់គ្នាសួស្តីទៅកាន់អ្នកមើលវីដេអូនេះផងដែរហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូដើម្បីចង់បង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំសំខាន់ថ្ងៃនេះខ្ញុំតេស្តជាមួយនឹង Pro Camera ដែលជាមួយនឹងស៊េរីទាបអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ចង់ចង់សាកចង់ដឹងលក្ខណៈថាចង់ប្រើជាមួយ color look គេហៅថា S Log ណាបងប្អូនទាំងអស់គ្នាហៅថា color slate ហ្នឹងហើយដែលបងប្អូនទាំងអស់គ្នាចង់យកទៅចាក់ពណ៌បងប្អូនទាំងអស់គ្នាអាចមើលវីដេអូនេះអានេះខ្ញុំធ្វើចេញពី Samsung Galaxy Z Fold 4ដែលជា Galaxy ដែលលក្ខណៈថាអត់តមានកម្មវិធីហ្នឹងទេអត់តមានអា look ហ្នឹងទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចង់ធ្វើបងប្អូនទាំងអស់គ្នាអាចតម្លាក់ comment មកខ្ញុំនឹងប្រាប់ពីរបៀបនៃការដាក់ color បែបហ្នឹងហ្នឹងហើយគឺយើងអត់ពិបាកសេរីអីច្រើនទេអញ្ចឹងបងប្អូនទាំងអស់គ្នាអាចអឺ comment ឬក៏ chat សួរខ្ញុំបានខ្ញុំនឹងប្រាប់ពីខ្ញុំមានវីដេអូដើម្បីបង្ហាញពុកម៉ែបងប្អូនអរគ្នាអញ្ចឹងដើម្បីជាការបង្ហាញពុកម៉ែបងប្អូនអរគ្នាពីការខ្ញុំធ្វើវីដេអូរាល់ដងតែខ្ញុំធ្វើពីអ្វីបងប្អូនអរគ្នាអាចមើលខ្ញុំខ្ញុំដាក់ក្នុងវីដេអូនេះខ្ញុំថតពីទូរស័ព្ទអញ្ចឹងជិបនិយាយរួមខ្ញុំចូលចិត្តប្រើទូរស័ព្ទដៃម៉ាក Samsung ដោយសារតែ Samsung គឺជាទូរស័ព្ទដៃគុណភាពល្អមែនទែនវាទោះជាយើងប្រើយូរយ៉ាងណាវាអត់ធ្លាក់គុណភាពគឺ RAM ប៉ុណ្ណាគឺ RAM ប៉ុណ្ណឹងគុណភាពគឺប្រើមក smooth បាទខ្ញុំចូលចិត្តប្រើ Galaxy Samsung បងប្អូនអរគ្នាប្រភេទពួក Samsung ហ្នឹងហើយនៅដៃខ្ញុំនេះក៏ Samsung ដែរបងប្អូនអរគ្នាហើយខ្ញុំថតនេះក៏ Samsung ដែរខ្ញុំថតនេះជាប្រភេទទូរស័ព្ទតកោបត់សម្រាប់ខ្ញុំយកធ្វើវីដេអូវាស្រួលយើងអាចពេលដែលយើងនិយាយទៅយើងមើលឃើញខ្លួនយើងបានហើយអានេះយើងសម្រាប់យើងយកមកកាត់តកាត់អីផ្សេងផ្សេងហ្នឹងហើយហើយបងប្អូនប្រកាសជាឆ្ងល់ដែរឥឡូវយើងខ្ញុំបង្ហាញបងប្អូនបន្តិចមុននឹងខ្ញុំថតអានេះឲ្យបងប្អូនទាំងអស់គ្នាមើលហ្នឹងណាហ្នឹងហើយនេះគឺជា Scott ដែលខ្ញុំបិទនេះហ្នឹងគឺជា Scott បងប្អូនអរគ្នា ព្រោះតែបងប្អូនអរគ្នាចង់បានជាមួយនឹងស្កុតប្រភេទបែបនេះបងប្អូនអរគ្នាអាចមកកន្លែងខ្ញុំបាទបាននៅកន្លែង BT Phone Shop នេះបងប្អូនយើងមានស្កុតបងប្អូនអាចរើសបានជាមួយនឹងស្កុតស្បែកបងប្អូនអរគ្នានេះជាមួយនឹងស្កុតស្កុតស្បែកហើយអឺជាមួយនឹងស្កុត 3D វិញក៏យើងមានដែរបងប្អូនអរគ្នាបងប្អូនអាចមកមករើសបានហើយជាមួយនឹង 3D បងប្អូនអាចមករើសបានហ្នឹងហើយយើងស្រឡាញ់មួយណាបងប្អូនអាចមកមើលបានហើយសាស្កុតស៊េរីថ្មីថ្មីបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងឥឡូវយើងរលែកចូលទៅមើលជាមួយនឹងនេះវិញ ឥឡូវខ្ញុំខ្ញុំនឹងខ្ញុំនឹងថតចេញពីនេះបង្ហាញជូនពុកខ្ញុំដាក់វីដេអូនៅក្នុងនឹងតែម្ដងឥឡូវយើងចូលទៅក្នុងវីដេអូនឹងតែម្ដងណាហ្នឹងហើយ OK ហ្នឹងហើយពុកម៉ែបងប្អូនអរគ្នានេះគឺជាវីដេអូវីដេអូដែលខ្ញុំថតមកបងប្អូនគ្នាឃើញទេហ្នឹងហើយអញ្ចឹងខ្ញុំប្រើទូរស័ព្ទជាមួយនឹងទូរស័ព្ទនេះបងប្អូនឃើញទេនេះទូរស័ព្ទម៉ាក CC4 ហ្នឹងគឺយើងអាចបត់យើងអាចបត់មកយើងអាចមើលខ្លួនយើងបានហើយយើងដាក់ជើងគេមកយើងអាចថតបានហ្នឹងហើយហើយអ្វីដែលសំខាន់បងប្អូនឃើញខ្ញុំប្រើ color បែបនេះអូឃើញទេខ្ញុំប្រើ ISO 800ជាមួយ shutter speed 750ជាមួយនឹងខ្ញុំយក auto ហើយជាមួយនឹង white balance នេះបងប្អូនអរគ្នាខ្ញុំយក auto អា C ហ្នឹងលក្ខណៈថា tracking ហ្នឹងវា focus ទៅលើយើងអញ្ចឹងណាចាក់បានណាបងប្អូនអរគ្នាណាខ្ញុំបងប្អូនអរគ្នាខ្ញុំខ្ញុំខ្ញុំដាក់ក្នុងបង្ហាញនៅវីដេអូហ្នឹងអញ្ចឹងហើយខ្ញុំប្រើជាមួយនឹង option ប៉ុណ្ណឹងលក្ខណៈ option AFC ហ្នឹងអឺសម្រាប់យើងដាក់ auto focus ហ្នឹងលក្ខណៈដូច Sony អញ្ចឹងបងប្អូន Sony ពេលយើងចាប់សកម្មភាពឲ្យវា focus លើយើងយើងដាក់យើងដាក់អាហ្នឹងដើម្បីឲ្យវាចាប់ចាប់លើ subject ខណៈថាយើងអញ្ចឹងណាវាវាលឿនហ្នឹងហើយវា easy មែនតើម្ដងហើយយើងអាចភ្ជាប់ជាមួយនឹង mic យើងអាចឃើញជាមួយនឹងអាសំឡេងដែលវាឡើងចុះឡើងចុះបានទៀតវានៅបេះតែម្ដងអញ្ចឹងសាំមានតែ Samsung ឯងដែលមានអាកម្មវិធីដើម្បីយើងអាច white balance នឹងបានមិនបាច់ប្រើកម្មវិធីញ៉ៃញ៉ៃនេះគឺជាកម្មវិធីស៊ីនរបស់នៅក្នុងទូរស័ព្ទដៃ Samsung តែម្ដងគេហៅថាស៊េរីថាកាមេរ៉ា Pro បងប្អូនគ្នាកាមេរ៉ា Pro ណាហ្នឹងហើយអញ្ចឹងឥឡូវវីដេអូនេះយើងខ្ញុំចែករំលែកទៅពុកម៉ែបងប្អូនអរគ្នាតែប៉ុណ្្នឹងហើយសម្រាប់ពុកម៉ែបងប្អូនអរគ្នាស្រឡាញ់ចូលចិត្តកុំភ្លេចជួយ share វីដេអូខ្ញុំនេះផងហើយមួយទៀតបើសិនជាបងប្អូនអរគ្នាចង់អ៊ុតស្កុតទូរស័ព្ទដៃដែលមានគុណភាពល្អហើយជាមួយនឹងដើម្បីការពារទូរស័ព្ទដៃហើយអ្វីដែលសំខាន់យើងកាន់ទៅគឺធ្វើឲ្យទូរស័ព្ទយើងស៊ីវិល័យយើងកាន់មកលក្ខណៈ high show យើងមិនបាច់ប្រើ case ញ៉ៃញ៉ៃនាំតែធ្ងន់ដៃបងប្អូនដូចខ្ញុំដូចខ្ញុំប្រើនេះគឺខ្ញុំចូលចិត្តប្រើលាតទេបងប្អូនគ្នាអត់មានល្អទេបងប្អូនណាមានល្អទេគឺស្អិតល្អតែម្ដងបងប្អូនណាហ្នឹងហើយមកបងខ្ញុំដាក់នេះខ្ញុំដាក់ខ្ញុំដាក់ខ្ញុំដាក់នៅដាក់លើជើងនេះក៏អត់មានតាណាដែរតែសាក់ទូរស័ព្ទមុំមុំព្រុសហ្នឹងហើយអានេះឃើញអត់ល្អទេបងប្អូននេះមើលខ្ញុំដាក់អត់ល្អទេឃើញអត់ល្អទេអញ្ចឹងលក្ខណៈថាស្កុតនេះវាស្អិតទេបងប្អូនគ្នាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគ្នាចង់បានប្រភេទស្កុតបែបនេះអាចមកកន្លែង BT Phone Shop បានចង់បានអីមកនេះចង់ចង់អ៊ុតបែបម៉េចមកនេះOK អរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំបានវីដេអូក្រោយ bye bye.